សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកដឹងថាតើអឺមេរោគកាពះហាស់ពេហ្នឹងឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមណាខ្លះយើងដឹងហើយថាជំងឺកាពះរលាកកាពះគឺបង្កដោយបាក់តេរីហាស់ពេហើយបាក់តេរីនេះគឺខ្លាំងមែនទែនដែលអាចរស់នៅក្នុងកាពះដែលជាមជ្ឈដ្ឋានអាស៊ីតវាអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាម3ផ្លូវទី1គឺលាមកមកមាត់មានន័យថាអ្នកជំងឺគាត់យើងហូបបាយជាមួយអ្នកជំងឺអីចឹងដៃគាត់អនាម័យមិនល្អឬក៏យើងយករបស់ឬក៏ចាប់ដៃជាមួយគាត់ដៃគាត់មិនបានសម្អាតបានលាងអីទេគឺអត់អនាម័យអីទេគឺអាចឆ្លងមេរោគហ្នឹងមកលើផ្នែកណាមួយនៃខ្លួនប្រាណរបស់យើងហើយហើយកាលណាយើងយកដៃយើងហ្នឹងទៅប៉ះមាត់ប៉ះអីគឺឆ្លងបាក់តេរីហ្នឹងហើយមួយទៀតគឺគាត់បន្តបងនៅកន្លែងសាធារណៈពះវាពះកាលអញ្ចឹងអាលិមួករបស់គាត់ហ្នឹងប៉ះជាមួយបន្លែឬក៏ហូរតាមទឹកប៉ះជាមួយអឺកឆែតតកូនអីនៅតាមបឹងស្ទឹងអីចឹងទៅហើយអញ្ចឹងកាលណាយើងយកមកហូបគឺអាចឆ្លងមកហើយអាហ្នឹងគេហៅថាលាមកមកមាត់ទី2គឺរវាងមាត់និងមាត់មានន័យថាអ្នកជំងឺដែលគាត់ឆ្លងមេរោគហាស់ពេហ្នឹងគឺគាត់មានអាការៈតាក់ទងកាពះមួយចំនួនហើយដូចជាអឺច្រាលជាក់ស៊ីតឡើងមកលើភើក្អួតចង្អោយអញ្ចឹងអាការៈទាំងអស់ហ្នឹងរុញអាមេរោគហាស់ពេហ្នឹងចូលមកក្នុងមាត់វាអាចរស់នៅក្នុងទឹកមាត់ហ្នឹងកាលណាទឹកមាត់អ្នកជំងឺមកប៉ះមាត់យើងគឺយើងឆ្លងហើយហើយយើងដឹងហើយថាប៉ះតាមធីណាខ្លះដូចជាការថើបគ្នាដូចជាការបរិភោគអាហារដែលមិនបានខាន់ដាច់មានន័យយើងប្រើចង្កឹះរួមគ្នាឬក៏ឆ្កឹះមួយដុសញ៉ាំផ្ទាល់ផ្ទាល់តែម្ដងឬក៏ស្លាបព្រាអីហ្នឹងហើយមួយទៀតគឺអាចផឹកប៊ីយាកែវមួយឬក៏ផឹកស្រាកែវមួយជាមួយគ្នាផឹកម្ដងអ្នកម្ដងអ្នកក៏អាចឆ្លងដែរអាហ្នឹងយើងត្រូវខណ្ឌផ្ដាច់ឲ្យដាច់ដើម្បីកុំឲ្យឆ្លងទី3គឺឆ្លងតាមឧបករណ៍វិទ្យាសាស្ត្រដូចជាយើងសុងក្រពះយើងសុងពោវិនឧបករណ៍ដែលដោតចូលមាត់ឬក៏ឆ្កឹះមាត់ឬដោតចូលច្រមុះអីអញ្ចឹងទៅលាងច្រមុះអីអញ្ចឹងទៅឬក៏ឧបករណ៍លាងសម្អាតធ្មេញឬក៏ធ្វើធ្មេញអីហ្នឹងដែលអនាម័យមិនបានល្អអញ្ចឹងក៏អាចឆ្លងមេរោគហាស់ពេពីអ្នកជំងឺមកអ្នកជាបានផងដែរហើយចំពោះវិធីបង្ការគឺសម្រាប់ទី1គឺយើងអនាម័យមានន័យថាយើងប្រុងប្រយ័ត្នលាងដៃលាងអីសម្អាតក៏ដូចជាយើងមានទំនួលខុសត្រូវរបស់ខ្លួនយើងគឺយើងមិនត្រូវឲ្យឆ្លងមេរោគទៅអ្នកដទៃទេត្រូវលាងសម្អាតដៃហើយក៏ដូចជាខ្លួនយើងផ្ទាល់ដែលអ្នកមិនឈឺថ្កាត់ហ្នឹងក៏អាសាអនាម័យខ្លួនប្រាណលាងដៃមុនបរិភោគអាហារអីហ្នឹងហើយបន្លែរបស់របរដែលត្រូវញ៉ាំហ្នឹងគឺត្រូវសម្អាតវាឲ្យមានអនាម័យហើយចំពោះទី2ករណីទី2គឺយើងខណ្ឌឲ្យដាច់ក៏ដូចជាប្រុងប្រយ័ត្ននៅទឹកមាត់របស់អ្នកជំងឺដែលបន្ទុកបាក់តេរីហាស់ពេហ្នឹងហើយអ្នកជំងឺផ្ទាល់ក៏ត្រូវមានទំនួលខុសត្រូវលើខ្លួនឯងដែរអញ្ចឹងយើងខណ្ឌឲ្យដាច់យ៉ាងម៉េចដូចបរិភោគយើងប្រើស្ពាដុសវែកដុសសម្លយើងកុំហូបដោយផ្ទាល់ហើយកែវអីចឹងយើងហូបម្នាក់មួយម្នាក់មួយទៅកំប៉ុងយាអីទិញម្នាក់កំប៉ុងម្នាក់កំប៉ុងទៅបែងចែកដាច់ចឹងទៅហើយចំពោះទី3តកតងឧបករណ៍វិទ្យាសាស្ត្រវិទ្យាសាស្ត្រដែលប្រើប្រាស់សម្រាប់ព្យាបាលហ្នឹងគឺក្រុមគ្រូពេទ្យក៏ដូចជាអ្នកដែលគាត់កាន់ឧបករណ៍ហ្នឹងឯកទេសខាងហ្នឹងគឺគាត់ត្រូវតែអនាម័យច្បាស់លាស់ក៏ដូចជាសម្លាប់មេរោគជូនអតិថិជនក៏ដូចជាអ្នកជំងឺរបស់យើងឲ្យគាត់បានសុខសុវត្ថិភាពនិងជឿជាក់លើសេវារបស់យើងអរគុណសម្រាប់ការតាមដានវីដេអូ។